ព័ត៌មានពីអធិរាជបារាមកខាងចូលចូលមកជាបឋមក្រោយក្រោយតិចទូសំណសបកដបមក5កន្លែង5កន្លែងដែលថាកំពុងសាងសង់តែអត់មានបាក់ដូច្នេះនេះបានទៅមួយធំហើយវាទៅធ្វើនៅខាងហើយទី2ទី3ទៀតគឺខ្ញុំបានដឹកនាំគ្រូវិនិតឯកសាររដ្ឋបាលបកខែស៊ីណូតាមមានភាពប្រកបដោយអីខ្លះហើយវាចាក់